សួស្តីបងប្អូនអរគុណទីថ្ងៃនេះគឺយើងមកញ៉ាំជាមួយនឹងបុកល្ហុងជើងមាន់ចាសម្រាប់បុកល្ហុងជើងមាន់យើងធ្វើញ៉ាំជុំគ្នាទេបងប្អូនអរគុណចាយើងមាននំបញ្ចុកហើយមានបុកល្ហុងជើងមាន់និងបុកល្ហុងធម្មតាណាបងប្អូនអរគុណហើយក៏យើងមានជាមួយនឹងញោមមកទៀតផងដែរណាបងប្អូនអរគុណដែលយើងធ្វើញ៉ាំជាមួយនឹងក្រុមការងារចាយាយតើគ្រាន់តែឃើញគឺគាត់ចង់ញ៉ាំដែរហើយក៏យើងមិនភ្លេចទេជាមួយនឹងទឹកចានេះបងប្អូនញ៉ាំក៏បានអត់ញ៉ាំក៏បានដែរណាអូខេហើយក៏មិនភ្លេចដែរចាថ្ងៃហ្នឹងគឺមានចាំងគ្រីសហើយក៏អត់ភ្លេចទេគឺរត់មកថតតែម្ដងចារត់មកក្រៅគឺថតខ្លាចយកអត់បានថតចាយាយតើបើគេដើរលេងយើងអត់បានដើរលេងយើងក៏បានថតធ្វើជាផុសតាំងដែរណាបងប្អូន